សូមជូនរឿងប្រឡំចិត្តភាគទី10តកេនបានធូរស្រាលច្រើនហើយនាងយកផៃឲ្យមនៅផ្ទះគេមួយរយៈឲ្យជួយមើលលោកតាផងរួចឈមល្អរៀបចំខ្លួនដើម្បីត្រឡប់ទៅភូមិគ្រិស្តសិលាវិញមកដល់ផ្ទះកៅបានជួបតាលីយ៉ាចំណែកឯអ្នកបំរាត្រូវលីយ៉ាប្រាឲ្យទៅទិញរបស់របរមួយចំនួនផេនទៅរត់ស្មៅឲ្យប្រលសចំណែកឆាត្រូវយកឡានទៅលៀងផ្ទះធំស្គមស្កៃក៏ស្ងាត់ឈឹងព្រោះនៅសល់តាលីយ៉ានិងផ្កាកែប៉ុណ្ណោះឈមល្អសួរលីយ៉ាទាំងងឿងឆ្ងល់នៅនាងលីយ៉ាផ្ទះស្ងាត់ម្ល៉េះទាំងអស់គ្នាទៅណាអស់ហើយលីយ៉ាកំពុងផឹកទឹកផ្លែឈើនៅក្នុងបន្ទប់ទទួលភ្ញៀវនាងញញឹមហៅកែវអង្គុយក្បែររួចដាក់ទឹកផ្លែឈើឲ្យកែវអង្គុយចុះសិនមកកែវផឹកទឹកផ្លែឈើសិនទៅផ្អែមល្អណាស់ពួកគេមានរវល់ចេញទៅក្រៅអស់ហើយលោកបងក៏ចេញទៅបានការពីយប់មិញមិនដឹងថាទៅណាទេព្រោះគ្មាននរណាហ៊ានសួរខ្ញុំសូមសួរត្រង់ត្រង់ចុះកែវឆ្លោះគ្នាមែនទេបានជាលោកបងមោមៅយ៉ាងនេះផ្កាការធ្វើផ្នែកស្លើដាក់កែវទឹកផ្លែឈើដែលកំពុងផឹកចុះអូលោកបងមិនបានសម្រាកនៅផ្ទះទីអីយប់មិញពិបាកណាស់មនុស្សស្អីដែលមាត់ចិត្តបែបនេះពិបាកនិយាយគ្នាមែនទេលីយ៉ាធ្វើដល់នឹងហៅធំលោកបងជាមនុស្សមិនចូលចិត្តនិយាយច្រើនមានរឿងអ្វីក៏លាក់ទុកក្នុងចិត្តដែរប៉ុន្តែគាត់បានប្រាប់ខ្ញុំអស់ហើយថាគាត់រៀបការជាមួយកែវតែឈ្មោះទេគាត់មានហេតុផលចាំបាច់របស់គាត់ហើយគាត់នឹងកែវនៅតែថ្ងៃដែលត្រូវលែងលះគ្នាប៉ុណ្ណោះការពិតទៅខ្ញុំនឹងគាត់ទើបយល់ចិត្តគ្នាច្បាស់តែលោកបងនៅទើសទាល់ថាខ្ញុំធ្លាប់នៅជាប្អូនថ្លៃគាត់ប៉ុណ្ណោះផ្កាកែវសម្លឹងមុខលីយ៉ាត្រឹងបន្តិចកែវជាមនុស្សដែលមានចិត្តធ្ងន់មិនមែនជាមនុស្សត្រជាស្រាលទេសិលាបានប្រាប់រឿងតាក់ទងនឹងលីយ៉ាឲ្យញ៉ាំដឹងអស់ហើយមិនចាំបាច់លីយ៉ាបន្ថែមបន្ថយនោះទេស្រស់ស្រីញញឹមស្រាលចាស់អរគុណដែលអ្នកនាងយ៉ាបានប្រាប់តែខ្ញុំបានដឹងពីហេតុផលដែលគាត់ចង់រៀបការជាមួយខ្ញុំអស់ហើយមិនថាពួកខ្ញុំរៀបការព្រោះហេតុផលអ្វីក៏ដោយក៏ពេលនេះខ្ញុំនឹងគាត់មានឈ្មោះជាប្តីប្រពន្ធខ្ញុំត្រូវបំពេញតួនាទីជាភរិយាល្អម្នាក់ទោះមានទំនាស់អ្វីក៏ដោយក៏ពួកខ្ញុំអាចដោះស្រាយរួមគ្នាបានខ្ញុំសូមឡើងទៅលើសិនហើយខ្ញុំចង់ផ្លាស់ប្ដូរសម្លៀកបំពាក់បន្តិចនិយាយចប់ផ្កាកែវក៏ដើរចេញពីបន្ទប់ទៅទូភ្ញៀវលីយ៉ាប្រែទឹកមុខតាមមើលកែវពីក្រោយទាំងមូលមកព្រោះសម្ដីកែវមិនធម្មតាទេនាងបានបញ្ជាក់ច្បាស់ហើយថាពេលនេះនាងជាប្រពន្ធសិលាមិនមែនលីយ៉ាទេសិលាមកដល់ភ្នំពេញហើយមាននប់មិនចូលផ្ទះសម្រាប់ទេបើឡានហួសទៅផ្ទះសូកានតែម្ដងប៉ុន្តែពេលទៅដល់សាកសួរមិញរឿនទើបដឹងថាសូកានមិនបាននៅផ្ទះទេសិលាស្រងាក់ចិត្តខ្លាំងណាស់ព្រោះមិនដឹងទៅរកសូកាននៅឯណាពេលនេះមាណពមកខកជើងហើយសិលាត្រូវសម្រាកនៅភ្នំពេញមួយថ្ងៃសិនព្រោះអស់កម្លាំងដែរប៉ុន្តែអ្នកប្រសង្ហាដូចជានៅមិនសុខសោះបន្ទាប់ពីនីតាបាត់បង់ជីវិតទៅ3ឆ្នាំមកហើយអ្នកទម្លាប់ក្នុងភាពឯការហូតដល់គិតថាក្នុងលោកនេះធំល្វឹងល្វើយពេកហើយគ្មានភាពកក់ក្ដៅទាល់តែសោះប៉ុន្តែចាប់តាំងពីផ្កាកែវចូលក្នុងជីវិតរបស់អ្នកអ្វីអ្វីហាក់ជាប្រែប្រួលអស់អ្នកចង់និយាយប្រាប់កែវគ្រប់រឿងដែលស្ថិតនៅក្នុងចិត្តរបស់អ្នកចង់ឲ្យអ្នកទទួលស្ដាប់ទទួលដឹងឮចង់ឲ្យអ្នកធ្វើជាអ្នកស្ដាប់ដ៏ល្អម្នាក់ដែលនៅក្បែរអ្នករហូតទៅហើយចង់ស្ដាប់សម្ដីឌឺដងមិនឈប់របស់អ្នកតែពេលខ្លះធ្វើឲ្យអ្នកញញឹមបានដោយមិនដឹងខ្លួននឹកដល់កែវ
អ្នកប្រុសសង្ហាស្រាប់តែប្រាប់ពូកែនថាអ្នកមិនស្នាក់នៅទីនេះទេត្រូវត្រឡប់ទៅបាត់ដំបងវិញឥឡូវនេះធ្វើឲ្យពូកែនកើតជំងឺឆ្ងល់មិនដឹងថាលោកម្ចាស់មានរឿងសំខាន់អ្វីបានជាត្រឡប់មកត្រឡប់ទៅមិនឈប់បែបនេះដូចជាមិនចេះអស់កម្លាំងសោះល្ងាចត្រជាក់ទើបមាននឹកសង្ហាបានមកដល់បាត់ដំបងវិញសិលាទៅរកកៅនៅផ្ទះរបស់នាងបានជួបហៃទើបដឹងថាកៅបានត្រឡប់ទៅភូមិគ្រឹះវិសិដ្ឋសិលាវិញហើយមាននឹកក៏បើកឡានមកផ្ទះរបស់គេវិញយ៉ាងលឿនបែកគ្នាត្រឹមមួយយប់មួយថ្ងៃសោះតែគេដូចជានឹកកៅខ្លាំងណាស់មិនចង់ឲ្យខាតពេលវេលាសំបីតែមួយវិនាទីពេលមកដល់ផ្ទះសិលាឡើងទៅលើផ្ទះរកកៅដល់ក្នុងបន្ទប់ភ្លាមប៉ុន្តែចូលក្នុងបន្ទប់មិនបានឃើញនាងក្រមុំទេអ្នកប្រុសសង្ហាប្រញាប់ចុះមកផ្ទះបាយព្រោះដឹងថាកៅចូលចិត្តធ្វើម្ហូបផ្ទាល់ដៃមិនចេះនៅស្ងៀមទេមុំនិងភីស្រឡាំងកាំងទាំងអស់គ្នាពេលសិលាសួររកផ្កាកៅមុំក្រវីក្បាលញាប់ស្អេកពួកខ្ញុំមិនបានឃើញលោកស្រីមកផ្ទះទេលោកម្ចាស់នាងលីយ៉ាត្រូវការរៀបចំបន្ទប់ថ្មីគ្រប់យ៉ាងពួកខ្ញុំក៏ទៅទិញគ្រឿងតុបតែងថ្មីទាំងអស់គ្នាព្រោះត្រូវទិញម្ហូបត្រីសាច់សម្រាប់ផ្ទះបាយដែរហើយមកពីផ្សារវិញមិនបានជួបលោកស្រីនោះទេសិលាមិនអស់ចិត្តហៅភេននឹងឆាតមកសួរទៀតក៏គ្មាននរណាឃើញផ្កាកែវមកផ្ទះដែរពួកគេស្មានថានាងនៅផ្ទះជីតានាងឯណោះទេសិលាចាប់ផ្ដើមទទួលអារម្មណ៍មិនស្រួលហើយកែវម្នាក់ដើរទៅណាគ្មានដំណឹងទេនាងប្រាប់ភ័យច្បាស់ណាស់ថាមកផ្ទះហេតុអ្វីក៏អ្នកផ្ទះគ្មាននរណាឃើញកែវទៅវិញគណៈនោះលីយ៉ាចេញពីបន្ទប់របស់នាងឃើញអ្នកគ្រប់គ្នាផ្អើលពីរឿងមិនឃើញផ្កាកែវនាងក៏ប្រញាប់ឆ្លើយប្រាប់សិលាលោកបងកំពុងរកកែវមែនទេព្រឹកមិញកែវបានមកសួររកលោកបងខ្ញុំប្រាប់ថាបងចេញទៅក្រៅតាំងពីយប់មិញខ្ញុំក៏មិនដឹងថាបងទៅណាដែរកែវក៏ចេញទៅខ្ញុំគិតថានាងទៅផ្ទះជីតារបស់នាងហើយនារីរូបស្អាតស្រឡាំងកាំងអត់ទេបងទៅនឹងបកពីផ្ទះកែវមិនបានឃើញកែវនៅទីនោះទេចៅកែវចេញពីផ្ទះយើងថ្មណាដែរចាប្រហែលជាម៉ោង9មុនពេលដែលពួកមុំមកពីផ្សារវិញម្ដងនេះមានការភ្ញាក់ផ្អើលពេញក្នុងផ្ទះព្រោះបានកែវដោយគ្មានមូលហេតុម្នាក់ថានៅផ្ទះខាងនោះម្នាក់ថានៅផ្ទះខាងនេះទីបំផុតមិនដឹងថាកែវនៅឯណាអ្នកដែលអន្ទះសាជាងគេជាងឯងគឺសិលាមាននៅបើឡានរកកែវគ្រប់ទីកន្លែងតែគ្មានអ្នកណាបានឃើញយ៉ាងទេសិលាតាមរកកែវរហូតដល់យប់តែនៅតែគ្មានដំណឹងពីនាងក្រមុំដដាដៃក្តាប់ចង្កូតឡានយ៉ាងណែនក្នុងចិត្តឈឺផ្សារកថាមិនត្រូវគាត់ជួនពេកហើយសូកានក៏មិនឃើញនៅផ្ទះផ្កាកៅក៏បាត់ខ្លួនបើសិនជាកៅត្រូវសូកានធ្វើបាបដោយសារតែគេចង់សងសឹកជាមួយគេមែននោះគឺអ្នកនេះហើយដែលជាអ្នកធ្វើបាបផ្កាកៅគេធ្វើឲ្យផ្កាកៅជាគោលដៅសងសឹកគំនុំអតីតកាលរវាងរូបអ្នកនិងសូកានទៅវិញសិលាមិនទាន់ចង់ប្តឹងប៉ូលីសទេគេចង់តាមរកកៅឲ្យអស់ចិត្តសិនព្រោះជារឿងតាក់ទងនឹងកិត្តិយសហើយមាននប់មិនហ៊ានប្រាប់ឲ្យតាកេនដឹងទេខ្លាចគាត់បារម្ភទោះបីដឹងថាបើឡានដើររកកៅបែបនេះមិនអាចរកឃើញក៏ដោយក៏មាននប់សង្ហានៅតែបន្តបើឡានគ្រប់ច្រកលហកក្នុងបាត់ដំបងព្រោះបើអ្នកនៅស្ងៀមមួយកន្លែងមិននឹងធ្វើអ្វីសោះក៏អ្នកនៅមិនសុខដែរបំភ្លេចស្នេហាមានការចាប់ផ្ដើមដោយពន្លឺថ្ងៃតែរះចែងចាំងពេញពន្លឺហើយស្នេហាក៏មានពីបញ្ចប់ដោយព្រះអាទិត្យដ៏ស្ដងគុណគ្មានការជួបជុំណាមួយដែលមិនបែកបាក់ទៅវិញនោះទេព្រោះទាំងអស់នេះជាច្បាប់ធម្មជាតិនិងជាសច្ចភាពនៃជីវិតផ្ទ
ផ្ទះលំហែរបស់សូកានស្ថិតនៅក្នុងចំការមាក់ប្រាំងដ៏ធំមួយហោះវត្តដំរីសបន្តិចជាផ្ទះឈើខ្ពស់ពីដីមានក្បាច់យ៉ាងប្រណិតមានយ៉រលំហែធំទូលាយមានខ្យល់អាកាសបរិសុទ្ធបែរមុខទៅទិសខាងកើតអាចទទួលពន្លឺព្រះអាទិត្យបានយ៉ាងពេញបរិបូរណ៍នាពេលព្រឹកព្រលឹមសំឡេងសត្វចាបស្រែកជារឿងប្រណាំងគ្នាក្រោមផ្សែងសូរិយាទេសភាពព្រឹកព្រលឹមពិតជាស្រស់ថ្លាខ្លាំងណាស់សំឡេងសត្វចាបហាក់ដូចជាដាស់ផ្កាកែវឲ្យភ្ញាក់ពីដំណេកបន្ទាប់ពីលងលក់មួយយប់ទៅហើយដោយសារតែជាថ្នាំងងុយដេកឆោមល្អភ្ញាក់ដឹងខ្លួនស្ងាត់របៀបមិនទាន់អស់ងុយនៅឡើយប៉ុន្តែពេលមើលឃើញបន្ទប់ផ្លែពីបន្ទប់ភូមិគ្រឹះវិសិដ្ឋសិលាមានអ្នកវិស្ទុះងើបអង្គុយស្វាងងុយអស់ស្រស់ស្រីញីផ្នែកបណ្ដាងាកមើលជុំវិញខ្លួនដូចជាមិនមែនបន្ទប់ញ៉ាំងទេកៅស្ទុះចុះពីលើក្រែរត់មកបើកទ្វារបន្ទប់តែទ្វារចាក់សោជាប់ធីតារត់តើតមើលតាមមាត់បង្អួចវិញម្ដងផ្ទះនេះសង់ម៉ូដបុរាណមានបង្អួចធំធំល្អណាស់ដើម្បីឲ្យខ្យល់អាកាសចេញចូលបានល្អបង្អួចបើកស្រាប់កៅអាចមើលឃើញយ៉រលំហែយ៉ាងធំទូលាយនៅជាន់ទី1នេះមានសត្វតែផើមផ្កាកុលាបរៀបជាជួរហូរហែនៅតាមបង្កាន់ដៃផ្កាកុលាបដែលសូកានចូលចិត្តគេក៏កំពុងនៅទីនោះដែរមាននឹកសង្ហាបែរខ្នងមកមាត់បង្អួចលេងឆាណូបាត់ផ្កាកែវមិនទងណដាសំឡេងឆាណូពីរោះខ្លាំងណាស់ប៉ុន្តែកែវគ្មានពេលបណ្ដិតអារម្មណ៍ជាមួយបាត់ភ្លេងទេស្រស់ស្រីស្រីហៅមាននឹកទាំងរន្ធត់ចិត្តអេលោកលោកជាអ្នកយកខ្ញុំមកទីនេះមែនទេលោកមកនិយាយជាមួយខ្ញុំឲ្យដឹងរឿងសិនតើលោកធ្វើនេះបានន័យថាម៉េចឮសំឡេងឆោមល្អអ្នកប្រុសរូបស្អាតឈប់លេងព្យ៉ាណូហើយដើរមកឈរមុខបង្អួចទល់មុខនាងក្រមុំញញឹមស្រស់ដូចជាគ្មានរឿងអ្វីសោះកៅភ្ញាក់ហើយគង់តែបាននិយាយគ្នាទេចាំមួយភ្លែតណានិយាយចប់សូកានដើរវាងតាមបង្កាន់ដៃយ៉រលំហែចូលមកក្នុងផ្ទះធំគេចាក់សោបាក់ទ្វារបន្ទប់គ្រាន់តែសោរបូតភ្លាមផ្កាកៅរត់ចេញមកក្រៅយ៉ាងលឿនប៉ុន្តែកំឡោះសង្ហារហ័សជាគេស្រវាអប់នាងក្រមុំជាប់យ៉ាងណែនផ្អឹបទ្រុងក្រពុំតូចទន់លើទ្រុងដំមាំរបស់គេស្និតហូបប្រមាណជ្រមុះដល់ស្រួយបន្ទន់មករកថ្ពាល់ក្រហមរលោងដោយផ្លែទំលាប់ធ្វើឲ្យស្រស់ស្រីញ័ររន្ធត់ក្នុងរវងដៃដ៏មានអំណាចមន្តស្នេហ៍សូកានពិតជាប្រុសមានកម្លាំងស្រូបទាញខ្លាំងណាស់ដូចនេះហើយបានជានារីជាច្រើនឆ្លក់វង្វេងដោយសាររូបគេកែវទឹកច្រមុះគេជាប់បើកភ្នែកធំធំណែលោកប្តីប្រណាពេកហើយខ្ញុំមានប្តីហើយណាលោកជាមនុស្សល្បីឈ្មោះទាំងពើរបស់លោកពេលនេះគឺកតញ្ញូរបស់លោកខូចបំផ្លាញគេឈ្មោះជាច្រើនឆ្នាំរបស់លោកណាដឹងទេខ្ញុំមិនដឹងថាលោកនិងប្តីខ្ញុំមានគំនុំអ្វីនឹងគ្នាពីមុនមកទេប៉ុន្តែរឿងកន្លងហួរអត់ទៅហើយហេតុអីក៏មិនឲ្យវាហួរតែនរណាខុសនរណាត្រូវមិនសំខាន់ទេសំខាន់ត្រង់ថាយើងត្រូវកែប្រែកុំឲ្យខុសតទៅទៀតតែលោកវិញពេលនេះលោកកំពុងតែធ្វើខុសហើយដឹងទេកំឡោះសង្ហាអបក្រមុំស្រស់កាន់តណែនខុសឬត្រូវបងមិនខ្វល់ទេអ្វីដែលបងហ៊ានធ្វើបងហ៊ានទទួលតែបងជឿថាវិសិទ្ធសិលាខ្លាចខូចខានកតញ្ញូជាងបងទៅទៀតគេច្បាស់ជាមិនហ៊ានប្តឹងទេគិតពីរឿងកែវសិនតើពេលនេះកែវខ្លាចជាចំណុចឈ្នះចាញ់រវាងបងនិងសិលាហើយបើកែវនៅតែមានអ្នកចង់ចេញពីទីនេះក៏មិនទោះបងឲ្យសោះបងអាចធ្វើអ្វីដែលអាក្រក់ជាងនេះយល់ល្អនៅជាមួយបងតាមសម្រួលតើពន្លឺភ្នែករបស់គេបង្ហាញភាពម៉ងម៉ាត់ផ្កាកែវដឹងថា
មិនអាចជំនះចិត្តគេនៅពេលនេះបានទេនាងឈប់រឿងបំរាណាហើយចុះខ្ញុំមិនចាញ់ពីទីនេះក៏បានលោកលែងខ្ញុំសិនតើខ្ញុំចង់និយាយជាមួយលោកតាមសម្រួលឲ្យមានក្បាលមានកន្ទុយបន្តិចព្រោះខ្ញុំចង់ដឹងថាលោកធ្វើបែបនេះដើម្បីអ្វីកែវភ្នែកស្រទន់ភ្លឺថ្លារបស់នាងក្រមុំបង្ហាញភាពបរិសុទ្ធចិត្តស្មោះត្រង់គ្មានល្បិចកិច្ចកលអ្វីទាំងអស់ធ្វើឲ្យមាននំសង្ហាទទួលអារម្មណ៍ស្ងប់សុខយ៉ាងចម្លែកពេលបាននៅក្បែរមនុស្សស្រីម្នាក់ដែលប្រើរូបភាពពិតទាំងចិត្តនិងបេះដូងកំឡោះរូបស្អាតលែងដៃពីកាយឆោមល្អទាំងស្ដាយបានឲ្យតែកែវមិនចេះចេះយើងអាចនិយាយគ្នាតាមសម្រួលបានបងដឹងថាកែវស្លូតបូតតែកែវឆ្លាតណាស់កែវច្បាស់ជាមិនធ្វើអ្វីដែលបងមិនចង់ឲ្យធ្វើនោះទេថ្ងៃនេះបងយល់ព្រមធ្វើជាកូនក្ដីឲ្យកែវសួរគ្រប់យ៉ាងដែលកែវឆ្ងល់ទោះរឿងទាំងអស់នោះជារឿងដែលបងមិនចង់រំលឹកឡើងវិញក៏ដោយទីណាសោះភាហួសចិត្តនឹងសូកានដែលគេប្រើពាក្យបងអូនជាមួយញ៉ាំផ្អែមយ៉ាងនេះឬមួយភាសាអ្នកសិល្បៈគេប្រើជាទូទៅសូកានទាញដៃនាងក្រមុំចេញទៅអង្គុយនៅយ៉រលំហែមុខផ្ទះក្បែរព្យាណូដែលនៅជុំវិញពួកគេព័ទ្ធទៅដោយផើងផ្កាដ៏ក្រអូបទីនេះប្រៀបដូចជាពិភពមួយផ្សេងដែលឆ្ងាយពិភពមនុស្សលោកជាកន្លែងដ៏គួរឲ្យចង់រស់នៅកែវសម្លឹងដៃសូកានដែលកំពុងអាលខ្ទង់ព្យាណូថ្នមថ្នមអារម្មណ៍របស់គេហាក់ដូចជាកំពុងស្លងគិតដល់រឿងរ៉ាវអតីតកាលដែលកន្លងហួសទៅនាងក្រមុំពិចារតិចតិចដាស់អារម្មណ៍របស់គេខ្ញុំចង់ដឹងថាកំដុំរឿងលោកនិងប្តីខ្ញុំជារឿងអ្វីទៅបើលោកចង់យកខ្ញុំមកពាក់ព័ន្ធជាមួយយ៉ាងហោចណាស់ក៏ត្រូវឲ្យខ្ញុំដឹងផងសូកានងាកមករកកែវយ៉ាងរហ័សប្តីខ្ញុំអីបងដឹងអស់ហើយថាសិលានិងកែវរៀបការតែឈ្មោះទេគឺបងនៅមានឱកាសបងធ្វើបែបនេះដើម្បីឲ្យសិលាព្រមលែងលះជាមួយកែវបន្តមកយើងនឹងរៀបការជាមួយគ្នាបងមិនឲ្យកែវខូចឈ្មោះដោយសារទង្វើរបស់បងពេលនេះទេទោះបងគ្មានទ្រព្យសម្បត្តិច្រើនដោយវិសិទ្ធសិលាតែមាននារីច្រើនណាស់ដែលចង់បានតំណែងមួយនេះស្រស់ស្រីនឹកឃើញដល់លីយ៉ាច្បាស់ជាលីយ៉ារួមគំនិតជាមួយសូកានហើយបានជាគេដឹងគ្រប់រឿងបែបនេះនាងចាំបានថាពេលដែលញ៉ាំផឹកទឹកផ្លែឈើរបស់លីយ៉ារួចលីយ៉ាបានពឹងឲ្យនាងជួយរើសម្ភារៈតុបតែងបន្ទប់ជាមួយគ្នានៅក្នុងបន្ទប់របស់លីយ៉ាបន្ទាប់មកលីយ៉ាបានពឹងឲ្យផ្កាកែវជួយនាងទៅទិញសម្ភារៈតុបតែងផ្ទះបន្ថែមដោយកែវត្រូវជិះឡានទៅជាមួយនាងពេលដែលជិះឡានជាមួយលីយ៉ាបានមួយសន្ទុះនាងក៏លែងដឹងខ្លួនអ្វីទាំងអស់ស្រស់ស្រីសួរបញ្ជាក់សូកានអ្នកនាងលីយ៉ារួមគំនិតជាមួយលោកមែនទេមែនហើយយ៉ាត្រូវតែជួយបងព្រោះនាងស្រឡាញ់មនុស្សគួតនឹងខ្លួនឯងដោយសិលាតែបងមិនខ្វល់ទេវាជារឿងផ្ទាល់ខ្លួនរបស់យ៉ាហេតុផលមួយទៀតនោះគឺបងជាគូស្នេហ៍ចាស់របស់បងស្រីនាងផ្កាកែធ្វើភ្នែកស្លើការពិតបែបនេះសោះគំនុំចាស់របស់សិលានិងសូកានគឺជាស្នេហាត្រីកោណពេលរំលឹកដល់រឿងចាស់ពន្លឺភ្នែករបស់សូកានពោពេញទៅដោយភាពសៅមងអឡោះអឡៃទោះបីជាបបោមាត់គេដិតដោយស្នាមញញឹមរហូតប៉ុន្តែមិនអាចបាត់បង់ភាពឈឺចាប់ដែលស្ថិតនៅក្នុងចិត្តគេបានឡើយនារីរូបស្អាតលូដាយឺតយឺតទឹកកាច់ផ្កាកុលាបពណ៌ក្រហមមួយទងនៅក្នុងផើងផ្កាក្បែរដៃបណ្ដាក់លើព្យាណូនិយាយបណ្ដានូនីតាស្រឡាញ់ផ្កាកុលាបណាស់ជាពិសេសកុលាបពណ៌ក្រហមបងខំស្វែងរកផ្កាកុលាបគ្រប់ពណ៌មកធ្វើសួនកុលាបដើម្បីនាងពួកយើងស្រឡាញ់គ្នាណាស់ត
ែពេលនោះបងកំពុងកសាងខ្លួនគ្មានអ្វីស័ក្តិសមជាមួយនាងទេទៅប៉ាម៉ាក់របស់នាងបង្ខំឲ្យនាងរៀបការជាមួយសិលាបងមិនចង់រៀបរាប់វែងឆ្ងាយទេកែវដឹងតែត្រឹមថាសិលាជាមនុស្សអាត្មានិយមពេលឪពុកម្ដាយស្លាប់អស់នីតាបានព្យាយាមសំលេងលះជាមួយគេតែគេមិនព្រមបងនៅតែព្រមរៀបការជាមួយនីតាទោះបីជានាងខ្លាចជាស្រីមេម៉ាយក៏ដោយតែសិលានៅតែមិនព្រមដោះលែងនាងទីបំផុតនីតាក៏ត្រូវស្លាប់ព្រោះតែគេបើគេមិនប្រកាន់មុខមាត់ជ្រុលពេកទេក៏គ្មានរឿងនេះកើតឡើងដែរហើយនីតាក៏មិនអាចស្លាប់បានដែរផ្កាកែវមើលមុខមាណពសង្ហាភាំងស្នេហាធ្វើគ្រប់គ្នារងទុកមែនទេកែមិនធ្លាប់បានស្រឡាញ់នរណាម្នាក់នៅឡើយទេតែឈមល្អជឿជាក់លោកខ្លួនឯងថានាងមិនដោយស្នេហាមកមានអធិពលលើរូបនាងរហូតមិនដឹងថាអ្វីត្រូវអ្វីខុសនោះទេកែវលោកយកផ្កាកុលាបក្រហមមកអាលថ្នមថ្នមខ្ញុំសូមសរសើរភក្តីភាពរបស់លោកចំពោះលោកស្រីនីតាសួនកុលាបនៅដដែលទេទោះបីលោកស្រីឃ្លាតឆ្ងាយតែបេះដូងរបស់គាត់នៅជាមួយបងចិននេះស្នេហាមានការចាប់ផ្ដើមដោយពន្លឺថ្ងៃដែលផ្ដើមរះចែងចាំងពេញពន្លឺពោពេញទៅដោយភាពស្រស់ស្អាតភ្លឺថ្លាហើយស្នេហាក៏មានទីបញ្ចប់ដោយព្រះអាទិត្យអស្ចារ្យគាត់គ្មានការជួបជុំណាមួយដែលមិនបែកបាក់ទៅវិញនោះទេព្រោះទាំងអស់នេះជាច្បាប់ធម្មជាតិជាសច្ចភាពនៃជីវិតទោះយើងស្វែងរកស្នេហាពិតឃើញហើយស្រឡាញ់គ្នាស្មោះស្មោះប៉ុណ្ណាគ្មានចិត្តការប្រែចំពោះគ្នាក៏ដោយក៏ពេលវេលាមួយដែលជីវិតយើងត្រូវត្រឡប់ទៅវិញយើងក៏នឹងត្រូវបែកព្រាត់ពីគ្នាមិនលែងសម្រាប់ស្នេហាយើងមានតែត្រៀមចិត្តឲ្យហើយដើម្បីទទួលយកចំពោះការបាត់បង់មិនថាដោយសារហេតុផលណាមួយទេអ្វីដែលយើងអាចរក្សាបាននោះគឺមានតែការចងចាំល្អល្អឲ្យស្ថិតនៅក្នុងការចងចាំរបស់យើងរហូតតែការចងចាំល្អល្អដែលស្នេហាបានបន្សល់ទុកឲ្យយើងវានឹងក្លាយជាធម៌ពលអស្ចារ្យដែលជំរុញទឹកចិត្តយើងឲ្យរស់នៅបន្តកុំយកស្នេហាមកបំផ្លាញជីវិតរបស់ខ្លួនឲ្យសោះពេលនេះបើយកការសងសឹកមកដាក់មុខគឺដូចជាលោកកំពុងរៀបផែនការបំផ្លាញជីវិតខ្លួនឯងអញ្ចឹងហើយខ្ញុំគិតថាលោកស្រីនីតាក៏មិនចង់ឃើញលោកធ្វើបែបនេះដែរសូកានប្រែទឹកមុខក្រៀមក្រំរយៈពេល3ឆ្នាំដែលនោះនីតាបាត់បង់ជីវិតទៅពីសត្វសិលាឈឺចាប់ប៉ុណាសូកានក៏ឈឺចាប់ប៉ុណ្ណឹងដូចគ្នាហើយម្នាក់ៗចោតប្រកាន់គ្នាទៅវិញទៅមកសិលាចោតថានូនីតាស្លាប់ដោយសារសូកានចំណែកសូកានចោតថានូនីតាស្លាប់ព្រោះសិលាហើយរឿងនេះវាចាត់កំបាំងដែលគេទាំងពីរអ្នកមិនអាចលាតត្រដាងបានហេតុនេះហើយទើបគ្មានអ្នកណាអាចធ្វើជាអញ្ញាកដាកាត់ក្តីថាអ្នកណាខុសអ្នកណាត្រូវធ្វើឲ្យពួកគេខ្លាចជាគូគំនុំមិនព្រមលើកលែងឲ្យគ្នារហូតប៉ុន្តែនៅពេលនេះផ្កាកៅមួយទងបានផុសមកនៅចំចន្លោះកណ្ដាលពួកគេប្រៀបដូចចង់ឲ្យមានការចាប់ផ្ដើមនិងការប្រកួតថ្មីមួយក្នុងសមរភូមិបេះដូងសូកាមិនឆ្លើយតបជាមួយផ្កាកៅទេគេងើបទៅយកស្រាពី3 10មកអង្គុយនៅកៅអីសាឡុងក្បែរព្យាណូរួចគិតទៅចាក់ស្រាផឹកមួយកែវហើយមួយកែវទៀតទាំងគ្មានអ្វីក្នុងពោះសោះឆោមល្អខំស្រវាយកដបស្រាចេញពីដៃមាណពសង្ហាតែដណ្ដើមមិនឈ្នះនៅភូមិគ្រឹះវិសុទ្ធសិលាតាល់តែភ្លឺច្បាស់ទើបឃើញសិលាត្រឡប់មកផ្ទះវិញគឺពេញមួយយប់អ្នកប្រុសសង្ហាបើកឡានរហូតមិនបានដេកមិនបានពូនទេអ្នកបំរើទាំងអស់គ្រាន់តែឃើញទឹកមុខអស់សង្ឃឹមរបស់មាណពគ្រប់គ្នាស្ងាត់មាត់ជ្រាបបាត់ទៅហើយ
លីយ៉ាធ្វើជាចុះមកលងលោមសិលាតែមានមិនរវល់ទេគេដើរឡើងទៅជាន់ខាងលើដោយជំហានធ្ងន់ជាប់សឹងតែលើកជើងមិនដូចព្រោះអស់ទាំងកម្លាំងកាយនិងកម្លាំងចិត្តមានប់ចូលដល់ក្នុងបន្ទប់ស្រមៃអស់គ្រប់កាយវិការរបស់នាងក្រមុំពេលបើកភ្នែកធំធំដាក់អ្នកពេលសម្លុតឲ្យអ្នកញ៉ាំបាយពេលមើលរបួសដៃឲ្យអ្នកក្នុងទ្រូងរបស់អ្នកចាប់ផ្ដើមចុកចាប់រកថាមិនត្រូវមិនអាចបងងពេលបានទៀតទេកន្លងផុតមួយយប់ទៅហើយបើសូការធ្វើបាបកៅដើម្បីសងសឹកជាមួយកៅមិនដឹងថាកៅទទួលការលំបាកយ៉ាងណាទៅហើយទេពេលនេះនៃរារូបស្អាតយល់ពីអារម្មណ៍ខ្លួនឯងកាន់តែច្បាស់ថាអ្នកមិនអាចបាត់បង់កៅទេកតញ្ញូមុខមាត់លែងសំខាន់សម្រាប់អ្នកទៀតហើយមិនថាដំណឹងភរិយាត្រូវគេចាប់ខ្លួនទៅអស់ពេញមួយយប់មិនថាផ្កាកៅត្រូវសូការជន់ឆ្លីហើយក៏ដោយអ្នកមិនបាត់បង់ព័ត៌មាននេះទេទោះជាអ្នកត្រូវខ្មាស់អស់មនុស្សគ្រប់គ្នាក្នុងលោកនេះក៏អ្នកនៅព្រមទទួលផ្កាកែវជាភរិយាមិនខ្លាចអ្នកណាសើចចំអកឡើយអ្នកត្រូវបង្ហាញមុខមាត់ពិតរបស់សូការបើត្រូវបាត់បង់កិត្តិយសគឺត្រូវបាត់បង់ទាំងអស់គ្នានរៈសង្ហាឈោងយកទូរស័ព្ទលើតុកមកវាយលេខតាក់ទងទៅអ្នកសើបការផ្ទាល់ខ្លួនភ្លាមហើយសើបរកសូការថាពេលនេះគេនៅឯណា